មនុស្សស្រីក្នុងក្តីស្រមៃរបស់ខ្ញុំសុភីប្រំទុំចេះឲ្យដំឡៃមនុស្សទូទៅរុងរីរាក់ទាំងស្គាល់ទៀបខ្ពង់ស្គាល់ខុសស្គាល់ត្រូវហើយធ្វើអ្វីមិនសូវយល់តែអារម្មណ៍ខ្លួនឯងតែគួរឲ្យស្ដាយគេមានម្ចាំងបេះដូងទៅហើយមានសំណាងឡើយអាចคล้ายជាមនុស្សគេហួងហើយតែមិនជាអ្វីទូស្នេហ៍នេះគង់សញ្ញាខ្វែងសុំត្រឹមលួចក្រាស់គេម្នាក់ឯងក៏បានដែរស្រឡាញ់អូនម្នាក់ឯងក៏បានមិនរំខានដៃសុខអូនទេធ្វើមិនមកស្គាល់អូនក្រោយគេគ្មានសិទ្ធថែគ្មានសិទ្ធប្រាប់ត្រង់ស្រឡាញ់អូនម្នាក់ឯងมันสำคัญเด้สำคัญกับให้เคยมองรอทั้งไงស្រមៃរបស់ខ្ញុំសុភីប្រំទុំចេះឲ្យដំឡៃមនុស្សទូទៅរុងរីរាក់ទាំងស្គាល់ទៀបខ្ពង់ស្គាល់ខុសស្គាល់ត្រូវហើយធ្វើអ្វីមិនសូវយល់តែអារម្មណ៍ខ្លួនឯងតែគួរឲ្យស្ដាយគេមានម្ចាំងបេះដូងទៅហើយមានសំណាងឡើយអាចคล้ายជាមនុស្សគេហួងហើយតែមិនជាអ្វីទូស្នេហ៍នេះគង់សញ្ញាខ្វែងសុំត្រឹមលួចក្រាស់គេម្នាក់ឯងក៏បានដែរស្រឡាញ់អូនម្នាក់ឯងក៏បានមិនរំខានក្តីសុខអូនទេធ្វើមិនមកស្គាល់អូនក្រោយគេគ្មានសិទ្ធថែគ្មានសិទ្ធប្រាប់ត្រង់ឡាញ់អូនម្នាក់ឯងក៏បានឲ្យតែបានគៀគៀក្បែរក្បែរក្នុងមានអ្វីមិនសំខាន់ទេសំខាន់ក្បែរឃើញមុខរាល់ថ្ងៃស្រឡាញ់អូនម្នាក់ឯងក៏បានមិនរំខានក្តីសុខអូនទេធ្វើមិនមកស្គាល់អូនក្រោយគេគ្មានសិទ្ធថែគ្មានសិទ្ធប្រាប់ត្រង់ស្រឡាញ់អូនម្នាក់ឯងក៏បានឲ្យតែបានគៀគៀក្បែរក្បែរអ្វីមិនសំខាន់ទេសំខាន់ក្បែរឃើញមុខរាល់ថ្ងៃ